ពិភពលោកមានក្តីរន្ធត់តក់ស្លុតយ៉ាងខ្លាំងចំពោះការប៉ុនប៉ងធ្វើឃាតនាយករដ្ឋមន្ត្រីស្លូវ៉ាគី Robert Fico ដែលត្រូវបានខ្មានកំភ្លើងបាញ់ចំច្រើនគ្រាប់បណ្ដាលឲ្យរងរបួសធ្ងន់ពេលជួបជាមួយអ្នកគាំទ្រនៅក្នុងព្រឹត្តិការណ៍មួយខាងក្រៅមជ្ឈមណ្ឌលវប្បធម៌ក្នុងទីក្រុង Hanlova កាលពីរាត្រីថ្ងៃពុធទី15ខែឧសភា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកតាមការដកស្រង់សម្ដីដោយ CNN រដ្ឋមន្ត្រីក្រសួងការបរទេស Robert Galina បានប្រាប់អ្នកយកព័ត៌មាននៅឯមន្ទីរពេទ្យថាលោក Fico កំពុងស៊ូទ្រាំជាមួយសេចក្តីស្លាប់រាប់ម៉ោងមកហើយព្រោះថាគ្រាប់កាំភ្លើងត្រូវចំពោះរបស់គាត់ការវះកាត់មិនទាន់បញ្ចប់ទេហើយស្ថានភាពរបស់គាត់គឺធ្ងន់ធ្ងរហួសថ្លែងស្របពេលជាមួយគ្នានោះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកម៉ាទូសស៊ូតេតអេសតុកបានឲ្យដឹងថាសមត្ថកិច្ចចាប់បានជនសង្ស័យម្នាក់ហើយការស៊ើបអង្កេតបឋមរកឃើញថាមានហេតុផលនយោបាយយ៉ាងច្បាស់នៅពីក្រោយការប៉ុនប៉ងធ្វើឃាតនេះពាក់ព័ន្ធប្រតិកម្មពិភពលោកចំពោះការប៉ុនប៉ងធ្វើឃាតនេះប្រធានាធិបតីអាមេរិកលោកโจ Biden និយាយថាលោកពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ហើយសូមស្កោតោសអំពើហិង្សាដល់គូអរុនធុតនេះផងដែរដោយឡែកអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានបង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គម X ថាលោកតក់ស្លុតនឹងរន្ធត់ចិត្តជីវិតពេកចំពោះការប៉ុនប៉ងយកជីវិតលោក Fico ខណៈប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen ហៅរឿងនេះថាជាការវាយប្រហារដ៏អាក្រក់បំផុតសូមបញ្ជាក់ថាលោក Fico បានឡើងកាន់អំណាចកាលពីឆ្នាំមុនជាមួយសារប្រឆាំងអាមេរិកនិងគាំទ្ររុស្ស៊ីជាហេតុបង្កក្តីព្រួយបារម្ភខ្លាំងមែនទែនក្នុងចំណោមសមាជិក EU ថាគាត់នឹងដឹកនាំប្រទេសចាកចេញពីទំនាក់ទំនងលោកខាងលិចលើពីនេះរដ្ឋាភិបាលរបស់គាត់បានបញ្ឈប់ការចែកចាយអាវុធទៅឲ្យអ៊ុយក្រែនហើយអ្នករិះគន់មានកង្វល់ថាគាត់នឹងដឹកនាំប្រទេសស្លូវ៉ាគីចាកចេញពីផ្លូវដែលចងអល់បង្ហាញដោយលោកខាងលិចហើយដើរតាមគន្លងប្រទេសហុងគ្រីក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីប្រជាជននិយម Viktor Orbán